ជម្រាបសួរអ៊ំពូមីងបងប្អូនកុមារាកុមារីទាំងអស់បាទអ៊ំលោកយាយលោកតាបាទទាំងស្រុកខ្មែរទាំងនៅក្រៅស្រុកទាំងអស់គ្នាហើយបានខមមិនក៏បានចូលមកអ្នកខ្លះហ្នឹងបងប្អូនខ្មែរខ្លះក៏នៅក្រៅប្រទេសក៏ឆ្លៀតមកទេមកសួរចង់ដឹងអំពីអត្ថប្រយោជន៍ក៏ចង់បានដើមឈើមួយចំនួនពីខ្ញុំបាទដែរជាពិសេសប្រហែលថ្ងៃមុនហ្នឹងមានបងប្អូននៅបារាំងបាទដែលគាត់ចេញពីស្រុកខ្មែរយើងយូរយារណាស់មកហើយបើនិយាយទៅ40ឆ្នាំហើយបាទហើយជំរឿសួរគាត់ផងបាទអរគុណច្រើនដែលខលមកសួរហើយក៏ចង់បានប៉ុន្តែខ្ញុំមិនដឹងថាខ្ញុំបាទផ្ញើយ៉ាងម៉េចទេបងប្អូនផងដែរនោះក៏បងប្អូនដោយសារតែខាងប្រិសនីគេអត់ទទួលយកអាស្រោះណាដើមស្រោះស្រោះបាទដូចជាឲ្យតែស្រោះស្រោះគេអត់ហ៊ានទទួលទេខ្ញុំសួរបានសួរពីកន្លែងដែរបាទការផ្ញើទៅនេះចង់ផ្ញើទៅឲ្យគាត់គាត់ចង់បានបតិស្បោត្រីណាដែលគេហៅថាគ្រីនំលទ្ធិពីយមបាទជូនកំឲ្យខាតពេលវេលាខ្ញុំនឹងបង្ហាញអំពីរុក្ខជាតិមួយដែលបងប្អូនធ្លាប់បានឃើញសង្ឃថា 100% គឺស្គាល់ដើមពោបាទដើមពោទីព្រឹកពោទីព្រឹកគឺជាដើមឈើដែលគេគោរពបូជាបាទដែលតំណាងឲ្យព្រះពុទ្ធសាសនាយើងតំណាងឲ្យព្រះពុទ្ធបាទដែលព្រះអង្គបានត្រាស់ដឹងនៅក្រោមពោទីព្រឹកបាទហើយយើងមើលស្លឹកដើម្បីជិះវៀងនៃបញ្ហានៃកើតឡើងនៅពេលប្រើហើយយើងអត់ដឹងអត់ស្គាល់អត់ច្បាស់ហ្នឹងគឺមានបញ្ហាដែរចឹងបងវាយអារម្មណ៍បងប្អូនទាំងអស់គ្នាទៅមើលហើយនឹងទៅមើលទុំទ្រីរបស់វាហើយខ្ញុំនឹងលំអិតប្រាស់ហើយរបៀបអត្ថប្រយោជន៍ក្នុងការព្យាបាលរោគបងប្អូនទាំងអស់គ្នាតើវាត្រូវអ្វីខ្លះបើតាមខ្ញុំដឹងគឺសង្ឃថា100មុខប៉ុន្តែវាមានព្យាបាលដែលខ្ញុំប្រាប់តែចំណុចណាសំខាន់ទេបងប្អូនចំណុចដែលថាអាចយកទៅព្យាបាលបងប្អូនទាំងអស់គ្នាបាទចឹងសូមបងប្អូនទៅទេសនាខ្ញុំនឹងរៀបរាប់បន្តបន្តបាទបងប្អូនហើយបងប្អូនមើលដើមនេះទាំងអស់គ្នាជិះវៀងនៃបញ្ហាកើតឡើងសម្រាប់បងប្អូនទាំងអស់គ្នាបាទស្លឹកពោនេះដែលគេនិយមយកទៅធ្វើកន្លែងសក្ការៈបូជាបាទកន្លែងដាំកន្លែងព្រះភូមិឬក៏ដាំកន្លែងដែលមានព្រះពុទ្ធកន្លែងដែលមានអ្នកតាមានអីជាដើមណាកន្លែងរោងអ្នកតារោងអីហ្នឹងគេចំណាំដាំបាទហើយបងប្អូនដើមនេះគឺវាដោះនៅកន្លែងវត្តអារាមបាទដីពុះរៀបតាមតំបន់ភ្នំហើយតាមជាពិសេសវត្តអារាមដែលគេមិនភ្លេចដែលគេមិនបោកបង់ចោលទេដើមពោនេះបាទត្រូវតែមាននៅក្នុងវត្តបាទយ៉ាងហោចក៏មានម្ដងទៅពីរដើមដែរបាទគឺបរមបុរាណយើងហ្នឹងបាទពុះដើមនេះតំណាងឲ្យព្រះពុទ្ធសាសនារបស់យើងតំណាងឲ្យព្រះពុទ្ធបាទហើយព្រះអង្គក៏បានត្រាស់បដិសន្ធិណាបាទចាប់កំណើតមកគឺនៅក្រោមដើមពោនឹងឯងបាទហើយដើមពោបងប្អូនវាមានចំណុចសំខាន់ក្នុងការព្យាបាលរោគបងប្អូនបានច្រើនមែនទែនហើយក្នុងនោះដែលខ្ញុំបានស្រាវជ្រាវនៅក្នុងសិភៅឯកសារកម្ពុជារបស់យើងបាទនៅក្នុងរុក្ខជាតិអសត់កម្ពុជាគេថាដើមពោព្យាបាលរោគស្ត្រីដែលទើបនឹងឆ្លងទន្លេហើយបាទទើបនឹងឆ្លងទន្លេហើយដើម្បីជួយឲ្យស្ត្រីមានកម្លាំងបាទជួយតសៃតសូងបាទហើយມັນត្រឹមប៉ុណ្ណោះគឺជួយបើកម្លាំងផ្លូវភេទបរោះផងដែរផ្លូវភេទហើយស្ត្រីដែលមិនមានបុត្រធីតាចង់បានបុត្រធីតាក៏ដើមនឹងយកតព្យាបាលផងដែរបាទមើលឲ្យលំអិតហើយបងប្អូនទៅទេសនាបាទបងប្អូនមើលបានទាំងអស់គ្នាត្រនុងនៃស្លឹកគឺច្បាស់ច្បាស់បាទលៀនចេញហើយបៃតងចាស់បាទហើយខាងនេះបៃតងឲ្យបាទពវៀននេះបាទនៅខ្នងពវៀននេះគឺរៀងបៃតងខ្ចីបាទរៀងសបន្តិចបាទហើយទំនងយើងមើលឃើញច្បាស់ហើយរៀងបេះដូងបាទហើយស្លឹកតូលបាទឆៃឆ្លាស់ដោះមើលបងប្អូនមើលទាំងអស់គ្នាបាទស្លឹកតូលហើយរៀងបេះដូងបាទបងប្អូនចំណែកយកមកការព្យាបាលវិញបងប្អូនសូមស្ដាប់ឲ្យជាក់ណាបងប្អូនស្លឹកពវៀននេះគឺព្យាបាលរោគសើស្បែកបាទរោគសើស្បែកកើតបោសកើតអីណាបងប្អូនយកស្លឹកត្រួយវាបាត់បុកទៅហើយលាយជាមួយនឹងអំបិលតិចណាយកមកបៀនឹងកន្លែងបងប្អូនកើតបោសកើតដំបៅបាមុតកំបិតមុតអីហ្នឹងបាទជួយឲ្យផ្សះបានលឿនជួយខាត់ឈាមផងដែរបាទហើយចំណែកនៃការប្រះវិញរុក្ខជាតិទាំងមូលបាទទាំងផ្លែទាំងស្លឹកត្រួយទាំងស្លឹកខ្ចីបាទហើយមិនជាពិសេសផងដែរនោះគឺបងប្អូនស្លឹកចាស់របស់វានេះបងប្អូនអាចយកទៅដាំទឹកដែលមានដែលបងប្អូនឈឺថ្មិញឈឺអញ្ចាញថ្មិញឈឺអញ្ចាញមួយតោកតោកបងប្អូនយកស្លឹកពវៀននេះទៅដាំទឹកឲ្យលីនឹងអំបិលតិចទៅយកមកតពីគេថាខ្ពុលបាទខ្ពុលបងប្អូននឹងបាត់ឈឺភ្លាមបាទនេះនៅក្នុងសិភៅរកអសត់កម្ពុជាមិនមែនខ្ញុំចេះតែនិយាយទេណាបងប្អូនការពុតទៅអ្វីៗទាំងអស់គឺគេក្នុងបានចារនៅក្នុងសិភៅបាទមិនមែនចេះតែនិយាយទេបាទ
Cái bữa tới đam chơi nên cứ bây giờ sang tham một rồi một chủng ngữ bằng phồn bằng phồn nó ngày hay chỉ biết sẽ tray đài là ta bàn khi hơi cái thời riêng ca trong bàn cái thời trong bàn bọn thì đáp bàn tay bài chỉ mình mới dính đấy nè bằng phồn xạ là bong chung mùi năng ở sọt này bàn rục chít mùi này bàn xạ mười nè hơi chấm này sập bộ hơi nung rư phù biết chỉ năm pơ cầm lăng bộ rồi bà chụp cầm lăng ta say ta xông ao bà anh nói hay đây chúng bạn là sẽ chơi hai chấm này play bằng phone play vào ví cứ vì đo phía trắng cứ đo chồng cao chọp năng đào một ví điên năng đào đuôi play là ví và một con dòng tàu hả điên play là ví hai protocol của anh ấy cứ thắt năng trong tầm phố lòng ficus ficus cái ficus candida stroke và vì thắt năng trong ficus tray hay ficus thắt năng trong bộ tray và hay vì miền chỉ chỗ hay trong nước vì miền đam nít mình chạy tham ông phụ vì miền vì chikimi bà chikimi cholesterol chít cho chít ấy chẳng đâu mình chít bring mình chít ấy chít đam bà ai mình chạy tham ông phụ ông bà ơi tru tru hả chấm nói chấm khăn đấy ông phụ chụp xe ông phụ trong bàn bọt thịt da ông phụ chưa ăn chán thắm mình bà thầy cả bô một đài một chương cầm lấy vô sạc vào viên á ông phụ vô tập vô trui vào viên này vô tập bọc sờ sờ bà ការប្រើប្រាស់បងប្អូនស្ងួតក៏បានហាសណ្ដិលឲ្យស្ងួតហើយស្រោះក៏បានដែរបាទស្រោះគឺយើងយកស្លឹកត្រួយពុះវាខ្ចីខ្ចីនេះយកទៅបុកបាទហើយលាបហើយបងប្អូនឈឺអញ្ចាញធ្មេញកំភ្លេចណាបងប្អូនហើយក្លិនមាត់បាទបងប្អូនយកស្លឹកស្ងួតចាស់ចាស់ពុះវានេះស្ងួតស្ងួតនេះចាស់ចាស់ណាស្ងួតយកមកដាំទឹកឲ្យពុះបាទហើយលីជាមួយបាត់ទឹកយកមកកពុលបាទធ្វើឲ្យក្លិនមាត់របស់យើងបាត់ជាតិក្លិនបាទបាទបាត់ជីក្លិនបាទហើយមើលតែមើលទាំងអស់នេះបាទតាមពោនេះស្អាតមែនតែនបាទហើយហ្នឹងហើយបងប្អូនស្អាតហើយមិននឹកស្មានទេបងប្អូនខ្លះឃើញថាទម្រុខជាតិតាមពោនេះធ្លាប់តែដឹងថាជាសក្ការៈបូជាប៉ុន្តែយើងមិននឹកស្មានថាជាជាអសត់ផងដែរសម្រាប់ការព្យាបាលបងប្អូនពុកម៉ែទាំងអស់គ្នាបងប្អូនបើសិនជាបងប្អូនចង់ដឹងព័ត៌មានបន្ថែមបងប្អូនអាចឆែកនៅក្នុងសិភើអសត់កម្ពុជារបស់យើងណានៅក្នុង Google ក៏បានដែរបងប្អូនថាវាយដើមពោអត្ថប្រយោជន៍ដើមពោតើវាត្រូវប្រយោជន៍ទៅអត្ថប្រយោជន៍អ្វីខ្លះតែចំណុចសំខាន់សំខាន់ដូចខ្ញុំប្រាប់អញ្ចឹងបងប្អូនចង់បានបុត្រធីតាចង់ប៉ូវកម្លាំងបាទគឺពូកែមែនតើដើមនេះហើយកើតហឺតបាទហើយបងប្អូនឈឺឆ្អឹងឆ្អែងឈឺក្បះពោះវៀនបាទនិយាយទៅច្រើនមែនតើខ្ញុំរៀបរាប់អត់អស់បងប្អូនណាអញ្ចឹងបងប្អូនអាចចង់ដឹងបន្ថែមបងប្អូនអាចមានបងប្អូនសម័យគេជឿលឿនបងប្អូនអាចឆែកក្នុង Google ក៏លេខទៅអ្នកខ្លះបងប្អូនខ្លះក៏ចេះភាសាអង់គ្លេសចេះភាសាអង់គ្លេសខ្លះខ្លះបងប្អូនអាចឆែកទៅដឹងប៉ុន្តែរបៀបនៃការប្រើប្រាស់បងប្អូនគឺមានកម្រិតពវៀនណារបៀបប្រើប្រាស់បងប្អូនយើងប្រើស្ងួតចាប់ពី15ទៅ20ក្រាមដាំទឹកហូបប្រចាំថ្ងៃបាទដើម្បីជំនួយសុខភាពបងប្អូនហើយជំនួយកម្លាំងហើយជាពិសេសស្ត្រីដែលឆ្លងតលេហើយណាថ្មីថ្មីហ្នឹងយើងអាចហូបបានណាបងប្អូនអាចហូបបាននៅពេលដែលគាត់ឆ្លងបានមួយខែបានមួយទឹកពីរទឹកអីចឹងក៏អាចហូបទឹកហ្នឹងបានណាដើម្បីជាកម្លាំងជួយដល់សាច់សុខគាត់បាទឲ្យមានទឹកដោះបាទហ្នឹងហើយអញ្ចឹងខ្ញុំមានតែប្រព័ន្ធហ្នឹងទេហើយបងប្អូនបើសិនជានិយាយទៅមានការលើលោះខ្វះខាតអីចឹងទៅហើយនិយាយលឿនពេកនិយាយខ្លះប៉ះពាល់ទៅអារម្មណ៍បងប្អូនទាំងគ្នាហើយមានចំណុចខ្លះខ្វះខាតហ្នឹងក៏សូមឲ្យបងប្អូនមេត្តាខន្តីនិងភ័យទោសហើយបងប្អូនខ្លះអាចខមមិនចូលក្នុងវីដេអូរបស់ខ្ញុំបាទផ្ទាល់ក៏បានដែរហើយអរគុណច្រើនបងប្អូនណាបងប្អូនក្នុងស្រុកទាំងក្រៅស្រុកដែលតែងតែគាំទ្រនៅ Channel ខ្ញុំបាទពីដើមរហូតដល់ចប់បាទហើយខ្ញុំធ្វើអ្វីមួយគឺមិនមែនចេះតែនិយាយដែរมันបានដឹងរសើរជ្រាវច្បាស់នោះទេគឺតកតគឺយើងមានឯកសារយោងគឺសិភៅអសកម្ពុជារបស់យើងបាទតែខ្ញុំបានទុករសារទុកយូរហើយខ្ញុំក៏បានស្រាវជ្រាវតាមឯកសារបរទេសមួយចំនួនផងដែរបាទអញ្ចឹងអរគុណហើយជួបគ្នានៅវីដេអូក្រោយបាទជម្រាបលាបាទ